អលលោកស្រីប្រិមមធីនាំជាទីរាប់អានលោកជាច័ន្ទសុផលនិងលោកស្រីអញ្ជើញជាអធិបតីភាពក្នុងពិធីក្រុងពេលីនៅវិទ្យាល័យសំណាច់ដៃជូហ៊ុនសែនសំពើពូនប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក ព្រះវិតាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិកនេះប្រកថាចានបំពើរួយខែស្រាប់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី30ខែសីហាឆ្នាំ2021នៅវិទ្យាល័យសំដេចតេជោហ៊ុនសែនសំពើពូនស្ថិតនៅភូមិប្រៃសែមឃុំសំពើពូនស្រុកកោះធំខេត្តកណ្ដាលមានរៀបចំពិធីក្រុងពេលីសម្រាប់កសាងខ្លោងទ្វារវិ
ជាប្រធានសហគមន៍អ្នកគាំពារសុខភាពពលរដ្ឋកម្ពុជានិងជាជំនួយការអាយ៉ដាមប៉ែនអៀនទីប្រឹក្សាផ្ទាល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងមានការអញ្ជើញចូលរួមក្រុមប្រឹក្សាស្រុកសមាជិកសមាជិកាក្រុមការងារសហគមន៍អ្នកគាំពារសុខភាពពលរដ្ឋកម្ពុជានិងនាយកសាលាលោកគ្រូអ្នកគ្រូមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធក្នុងស្រុកផងដែរ ក្នុងនេះដែរលោកជាច័ន្ទសុផលនិងភរិយាលោកស្រីចេងហៀងបានចំណាយធនធានតខ្លួនព្រោះលោកបានគិតថាចាស់ហើយត្រូវដាក់អាវុធចុះចាប់យកព្រះធម៌ត្រូវតែជួយការពារកសាងប្រទេសជាតិដើម្បីប្រយោជន៍រួមផលបុណ្យទៅកាន់ថ្ងៃអនាគតដូចជាកន្លងមកជួយកសាងសមិទ្ធផលនានាក្នុងព្រះពុទ្ធសាសនាផ្លូវលំផកផងក្នុងមូលដ្ឋានចំណាយថវិកាតខ្លួនដោយបានគិតថា ត្រូវធ្វើអំពើល្អស្មោះត្រង់សូមស្ដាប់នឹងទស្សនាคลิปវីដេអូខ្លងទ្វារនេះទីមុនគេដាក់វិជាឡៃហ៊ុនសែនទៅពូនដូចជាដាច់សាច់ពេកអញ្ចឹងខ្ញុំច័ន្ទសុផលសល់ស្លាប់សនុំពោសុំវិជាឡៃសម្ដេចអគ្គមហាសេនាបតីដែលជួនសែនសំពើពូនរួចបន្តធ្វើសាឡាវិជាឡៃពីរជាន់នេះអត់មានដកជាងទៅវិញទេ បាទច័ន្ទសុផលសល់ស្លាប់គង់តែថ្ងៃស្លាប់ប៉ុន្តែស្លាប់ហើយឲ្យរស់វិញអត់មានសល់អីក្រៅពីកិត្តិយសទេមនុស្សចាស់កើតចាស់ឈឺស្លាប់ជាធម្មតាប៉ុន្តែស្លាប់ទៅហើយនៅឈ្មោះខ្លោងទ្វារមួយនិងសាលារៀនមួយខ្នងដែលកំពស់ពីរជាន់បណ្ដោយ40ម៉ែត្រគិតទៅ19តុបសម្រាប់សម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងសំណាក់អតីតប្រធានមនុស្សប្រំទាំងកូនក្មួយទាំងអស់អរគុណមាគាឈ្នះឈ្នះទៅខ្ញុំមានគំនិតគិតថាសង្គ្រាមចប់ហើយទី1ទី2សម្ដេចនិងគណៈបព្វជិជនដែលមានសំណាក់គិតពីមាគាឈ្នះឈ្នះគេអបអរសាទរអស់ហើយនៅឡើយតែខ្ញុំបំរើប្រជាជាតិវាមិនស្លាប់ចោះនៅរស់គិតធ្វើអីត្រូវធ្វើទី1សម្រាប់មជ្ឈមណ្ឌលដែលជួនហ៊ុនសែនសន្តិភាពគាំពារព្យាបាលចាស់ជរាកម្ពុជានឹងកសិ
ហើយបានជួយដល់ប្រជាជនបំរើប្រជាជនបំរើប្រទេសជាតិបំរើសិស្សានុសិស្សទំពាំងស្នងរសីជំនាន់ក្រោយសូមនំកល់ទុកជាមរតក ក្នុងប្រវត្តិសាស្ត្រសម័យដែលជួហ៊ុនសែនសម្រាប់មនុស្សជំនាន់ក្រោយប៉ុណ្ណឹងនៅទីបញ្ចប់ក៏សូមជូនពរសម្តេចអគ្គមហាសេនាបតីជួនាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជាសម្តេចកតេប្រិទ្ធបណ្ឌិតប្រធានកាកបាទខំកម្ពុជាសូមជូនពរដល់លោកមានអាយុយឺនយូរជាងរយព្រះសាទី2សូមឲ្យឈ្នះអាកូវីដកូវាំងអាខ្មាំងរុគាអត្តបាតចង្រៃនេះជាចេញឆ្ងាយពីទឹកដីខ្មែរ គូបញ្ជាក់ផងដែរលោកជាច័ន្ទសផលលោកជាអតីតកងទ័ពបួនចំនួននិងជាជំនួយការអាយ៉ដាំប៉ែនអៀនទីប្រឹក្សាផ្ទាល់សម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាលោកបានបញ្ចប់កម្រិតវប្បធម៌សិក្សាថ្នាក់ទី2ទំនើបនៅវិទ្យាល័យព្រះស៊ីសុវត្ថិរាជធានីភ្នំពេញលោកបន្តលើកឡើងក្នុងការចូលរួមកសាងសមិទ្ធផលនានាទាំងអស់នេះសម្រាប់បន្សល់ទុកជូនកូនខ្មែរ
จนวนกร้อยหายนังโซมปนามพญาดอลยุบจุนเจียตมเปียงสนองฤษีโกนขมายโปรสไรตรสมตรังทเวอำเภอละอมรุสทอสามกีบอมรากาเปียกอสางเจียตขมายอารยะอ้อยบ้านรุงเรืองบรรทบมันจบในกรรมพิธีกรงเปรีกอมินการริบจอมตะตัวอาหาสามกีมหาสันตเพียบพองได้ดอยไล่บรรทบปีตะตัวเตียนอาหาสามกีรุ่ยสมาชิกสมาชิกากอบานอันโจนตะตัวสนักในดับบอลมาเชะมันดลได้โจหุ่นไซน์สันติเพียบกอมเปียเพียบาลจ่าจารีหนึ่งกะเสอุตสาหกรรมติสจอทอมเจียดภูมวยปลัตพอลมวยได้สัตว์ในภูมิปูบ้านคุมกำปงกองสกอทอมขาดกันดาลโรวิดาตึกสปริงสกปรกมีประพบปีตึกพอกจูพนมกำปอดสาธิตร้ายปีทอมจิตลองกัดประปอนจมร้องมีโครไวชลัดปีสหรัฐอเมริก